មិនមែនជាករណីពិសេសអ្វីឡើយនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបរបស់កម្ពុជាដែលអ្នកនយោបាយមួយបានប្រើប្រាស់កិត្យានុភាពរបស់បុគ្គលមួយទៀតដែលមានប្រជាប្រិយភាពជាងខ្លួនដើម្បីបម្រើដល់ផលប្រយោជន៍របស់ខ្លួនចាប់តាំងតែពីការកកើតរបបសាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នល់ក្នុងឆ្នាំ1970មកពួកខ្មែរក្រហមបានប្រើប្រាស់កិត្យានុភាពរបស់សម្ដេចនរោត្តមសីហនុទាំងនយោបាយការបរទេសនិងក្នុងប្រទេសកត្តានេះត្រូវបានសម្ដេចនរោត្តមសីហនុទទួលស្គាល់ថាពួកខ្មែរក្រហមបានមើលរំលងនឹងមាក់ងាយដល់ទ្រង់ត្បិតថាកិច្ចការដែលតាក់ទងនឹងការសម្រេចចិត្តធំធំក្នុងនាមព្រះអង្គជាព្រះប្រមុខរដ្ឋពួកខ្មែរក្រហមបានធ្វើការសម្រេចចិត្តដោយឯកឯងមិនបានឆ្លងកាត់ការសម្រេចចិត្តឬសូម្បីសួរមតិយោបល់ទៅព្រះអង្គសូម្បីបន្តិចសោះឡើយតំណាងដែលខ្មែរក្រហមបញ្ជូនមកដើម្បីធ្វើកិច្ចការជាមួយនឹងព្រះអង្គរួមមានខៀវសំផនអៀងសារីជួនមុំជាដើមបានភូតភរកុហកនិងបង្គាប់ឲ្យព្រះអង្គធ្វើនេះធ្វើនោះទៅតាមការចង់បានរបស់អង្គការចាត់តាំងខ្លួនក្នុងនាមព្រះអង្គជាព្រះប្រមុខរដ្ឋមួយហើយសម្ដេចប៉ែននុតជានាយករដ្ឋមន្ត្រីលោកទាំងពីរមិនបានដឹងសូម្បីតែពីការតែងតាំងនិងបញ្ជូនឯកអគ្គរដ្ឋទូតកម្ពុជាប្រជាធិបតេយ្យទៅកាន់ទីក្រុងវៀងច័ន្ទផងនោះទេអគ្គរដ្ឋទូតកម្ពុជាប្រជាធិបតេយ្យត្រូវបានបញ្ជូនទៅកាន់ទីក្រុងវៀងច័ន្ទជាមួយនឹងលិខិតសារតាំងជូនទៅដល់ប្រធានាធិបតីសុផានុវង្សប្រមុខរដ្ឋនៃឡាវកុម្មុយនីសស្របពេលដែលសម្ដេចនរោត្តមសីហនុមិនបានឡាយព្រះហស្ថលេខាលើលិខិតសារតាំងហើយពុំដែលទាំងបានឃើញនិងបានស្គាល់អគ្គរដ្ឋទូតកម្ពុជានោះម្ដងណាឡើយដែលនេះមានន័យថាទាំងការជ្រើសរើសនិងការតែងតាំងអគ្គរដ្ឋទូតកម្ពុជាប្រជាធិបតេយ្យទៅកាន់ប្រទេសឡាវគឺត្រូវបានគណៈដឹកនាំខ្មែរក្រហមធ្វើការសម្រេចចិត្តដោយឯកឯងតែប៉ុណ្ណោះទើបតែក្រោយពីការផ្សាយរបស់វិទ្យុខ្មែរក្រហមអំពីរឿងនេះនោះទេទើបសម្ដេចនរោត្តមសីហនុនិងសម្ដេចប៉ែននុតបានជ្រាបពីការតែងតាំងអគ្គរដ្ឋទូតនេះបើយោងទៅតាមទំនៀមទម្លាប់ឬប្រូតូកូលនៃការទូតលិខិតសារតាំងត្រូវតែមានហត្ថលេខារបស់ប្រមុខរដ្ឋដែលតំណាងឲ្យប្រទេសមួយយើងចោទជាសំណួរថាបើពុំមានហត្ថលេខារបស់ប្រមុខរដ្ឋនោះទេតើនរណាជាអ្នកចុះហត្ថលេខាលើលិខិតសារតាំងនោះតើអាចទេដែលថាជាហត្ថលេខារបស់ខៀវសំផនឬប៉ុលពតសេណារីយ៉ូនេះមិនអាចទៅរួចនោះទេត្បិតថាខៀវសំផនមិនទាន់មានតំណែងជាប្រមុខរដ្ឋនៅឡើយទេរីឯប៉ុលពតទៀតសោតកំពុងតែរស់នៅលាក់ខ្លួនមិនចេញមុខដើម្បីឲ្យគេដឹងថាខ្លួនជាមេដឹកនាំនោះទេក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសរបស់កម្ពុជាប្រជាធិបតេយ្យច្បាស់ណាស់ថាជាហត្ថលេខារបស់អៀងសារីអៀងសារីបានប្រើសិទ្ធិរបស់ខ្លួនចុះហត្ថលេខាលើលិខិតសារតាំងនៅខាងក្រោមហត្ថលេខារបស់ប្រមុខរដ្ឋក៏ប៉ុន្តែគ្រប់លិខិតសារតាំងទាំងអស់ដែលគ្មានហត្ថលេខារបស់ប្រមុខរដ្ឋនោះមានន័យថាលិខិតសារតាំងទាំងអស់នោះមិនអាចទទួលយកបានដោយរដ្ឋាភិបាលឬប្រមុខរដ្ឋរបស់ប្រទេសដែលគេបញ្ជូនទៅនោះទេដោយទទួលយកសារតាំងដែលមានត្រឹមហត្ថលេខារបស់រដ្ឋមន្ត្រីការបរទេសនោះមានន័យថាឡាវកាលនោះបានរំលោភយ៉ាងធ្ងន់ធ្ងរនៅច្បាប់និងទំនៀមទម្លាប់នៃការទូតអន្តរជាតិកត្តានេះបានធ្វើឲ្យសម្ដេចនរោត្តមសីហនុបានក្លាយទៅជាប្រមុខរដ្ឋក្នុងលោកតែមួយគត់ដែលបានបាត់បង់សិទ្ធិចុះហត្ថលេខាលើលិខិតសារតាំងទាំងអស់របស់អគ្គរដ្ឋទូតទាំងឡាយនៃប្រទេសរបស់ខ្លួនទាំងនេះបើផ្អែកទៅលើសៀវភៅអ្នកទោសខ្មែរក្រហមដែលជាព្រះរាជនិពន្ធរបស់សម្ដេចនរោត្តមសីហនុផ្ទាល់ព្រះអង្គនៅខែកញ្ញាឆ្នាំ1975គណៈប្រតិភូមួយរបស់កម្ពុជាប្រជាធិបតេយ្យរួមមានសម្ដេចនរោត្តមសីហនុជាប្រធានខៀវសំផនជាអនុប្រធានអៀងសារីនិងឯកអគ្គរដ្ឋទូតសៀងអានជាសមាជិកបានទៅចូលរួមក្នុងពិធីបុណ្យជាតិមួយរបស់វៀតណាមនៅទីក្រុងហាណូយឆ្លៀតពេលនោះខៀវសំផនបានឆ្លៀតទូលថាប្រសិនបើមិត្តវៀតណាមផាំបណ្ដងរបស់ព្រះអង្គឬមេដឹកនាំណាម្នាក់ផ្សេងទៀតស្នើសុំឲ្យព្រះអង្គបើកស្ថានទូតវៀតណាមនៅទីក្រុងភ្នំពេញសូមព្រះអង្គកុំអាលផ្ដល់ចម្លើយយល់ព្រមសូមព្រះអង្គឆ្លើយដោះសារឬថាសូមទ្រាំចាំបន្តិចសិនសូមឲ្យប្រទេសវៀតណាមរងចាំដល់ពេលវេលាដ៏សមស្របមួយដើម្បីយើងបញ្ជូនឯកអគ្គរដ្ឋទូតម្នាក់ទៅកាន់ទីនោះក៏ប៉ុន្តែផាំបណ្ដងនិងក្រុមរបស់គាត់បានដឹងរួចជាស្រេចទៅហើយថាសម្ដេចគ្រាន់តែជាប្រមុខរដ្ឋអាយ៉ងរបស់ខ្មែរក្រហមតែប៉ុណ្ណោះដោយពុំបានស្នើរឿងនេះទៅកាន់សម្ដេចនោះទេព្រោះដឹងថាសម្ដេចមិនមានសិទ្ធិនៅក្នុងការសម្រេចចិត្តលើកិច្ចការអ្វីឡើយផ្ទុយទៅវិញ2-3ថ្ងៃក្រោយមកនៅពេលយើងត្រឡប់ទៅកាន់ទីក្រុងភ្នំពេញវិញសម្ដេចបានទតឃើញមានការរៀបចំរួចជាស្រេចបាត់ទៅហើយមិនត្រឹមតែឯកអគ្គរដ្ឋទូតវៀតណាមម្នាក់តែប៉ុណ្ណោះទេប៉ុន្តែមានរហូតដល់2នាក់ឯណោះដែលម្នាក់មកពីវៀតណាមខាងជើងនិងម្នាក់ទៀតតំណាងឲ្យវៀតណាមខាងត្បូង រឿងរ៉ាវមួយដែលត្រូវបានសម្ដេចនរោត្តមសីហនុចាត់ទុកថាជាការបំបាក់មុខមួយដល់ពួកខ្មែរក្រហមគឺស្ដីអំពីការដកហូតយកសិទ្ធិរបស់ព្រះអង្គក្នុងនាមជាប្រមុខរដ្ឋដោយមាននៅពេលមួយនោះគឺឯកអគ្គរដ្ឋទូតរបស់ឡាវនិងអ៊ីរ៉ាក់បានធ្វើដំណើរមកទីក្រុងភ្នំពេញក៏ប៉ុន្តែត្រូវបានអៀងស្រីមិនអនុញ្ញាតឲ្យអង្គទូតទាំងពីរនោះចូលសម្ដែងការគួរសមនិងថ្វាយសារតាំងទៅតាមទំនៀមទម្លាប់ពិធីការទូតនោះឡើយដោយនេះបានសបញ្ជាក់ឲ្យឃើញច្បាស់ថាពួកខ្មែរក្រហមមិនត្រឹមតែមើលរំលងប្រមុខរដ្ឋប៉ុណ្ណោះទេប៉ុន្តែពួកគេថែមទាំងបានរំលោភច្បាប់និងទំនៀមទម្លាប់នៃការទូតអន្តរជាតិថែមទៀតផងតាមការឆ្វេងយល់ផ្ទាល់របស់ព្រះអង្គទ្រង់បានដឹងក្នុងប្រតិរួចស្រេចបាត់ទៅហើយថាពួកខ្មែរក្រហមបានកំពុងព្យាយាមរលាស់ទ្រង់ចោលក៏ប៉ុន្តែដោយគោរពទៅតាមបណ្ដាំរបស់ម៉ៅសេងតុងនិងនាយករដ្ឋមន្ត្រីចិនជូអេនឡាយពួកគេបានថែរក្សាទុកសម្ដេចឲ្យធ្វើជាមេដឹកនាំកុម្មុយនីសកម្ពុជាថ្មីមួយនៅក្នុងគោលបំណងតែមួយគត់គឺឲ្យសម្ដេចផ្ដល់នូវកិត្តិយសដ៏ជាក់លាក់មួយនៅលើឆាកអន្តរជាតិនិងឲ្យបណ្ដាប្រទេសជាមិត្តនៅក្នុងពិភពលោកមានការទុកចិត្តឡើងវិញនៅចន្លោះពីខែមីនាឆ្នាំ1970ដល់ខែមេសាឆ្នាំ1975ពួកកម្មាភិបាលខ្មែរក្រហមនៅជាប់ជាប្រចាំជាមួយនឹងសម្ដេចនរោត្តមសីហនុបានធ្វើឲ្យជីវិតរបស់សម្ដេចមានការជួបលំបាកយ៉ាងខ្លាំងជួបការលំបាករហូតត្រូវបានសម្ដេចនរោត្តមសីហនុប្រដូចថាដូចនរកទាំងផ្លូវកាយនិងចិត្តគំនិតជាការពិតណាស់ដែលថាក្នុងរយៈពេល5ឆ្នាំនៃការតស៊ូក្រៅប្រទេសសម្ដេចនរោត្តមសីហនុត្រូវបានតាមជាប់ជាប្រចាំដោយស្រមោលអន្ទោលតាមប្រាណពីសំណាក់ពួកខ្មែរក្រហមដែលអត់ទ្រាំសឹងតលែងបានសម្ដេចបានស្វះស្វែងដោះខ្លួនជាច្រើនដងមកហើយពីពួកក្រុមអស់នេះដោយមានបំណងបោះបង់ចោលអ្វីគ្រប់យ៉ាងនិងយាងទៅគង់នៅប្រទេសបារាំងក្នុងឋានៈជាជននិរទេសខ្លួនសាមញ្ញម្នាក់តែប៉ុណ្ណោះក៏ប៉ុន្តែព្រះរាជបំណងនេះត្រូវបានមិត្តភក្តិមួយចំនួនរបស់ព្រះអង្គសូមអង្វរកសូមឲ្យព្រះអង្គអត់ធន់ទ្រាំទ្រនឹងការឈឺចាប់នេះដើម្បីដឹកនាំចលនាតស៊ូរហូតដល់ទីបញ្ចប់សម្រាប់សម្ដេចនរោត្តមសីហនុការប្រមាថរបស់ពួកខ្មែរក្រហមគឺមានសភាពធន់ធ្ងរមែនក៏ប៉ុន្តែបើប្រៀបធៀបនឹងការប្រមាថនិងការមូលបង្កាច់របស់ក្រុមឧត្តមសេនីយ៍លន់នល់និងព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈបានប្រព្រឹត្តវិញគឺគ្រាន់តែជារឿងកំពេចកំប៉ុកតែប៉ុណ្ណោះកត្តានេះយើងអាចសន្និដ្ឋានបានថាសម្ដេចនរោត្តមសីហនុមានការស្អប់ខ្ពើមក្រុមឧត្តមសេនីយ៍លន់នល់និងព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈខ្លាំងជាងពួកខ្មែរក្រហមឆ្ងាយណាស់មុនការមកដល់ទីក្រុងប៉េកាំងអៀងសារីបានឲ្យជួនមុំនិស្សិតពហុបច្ចេកទេសចាក់ចេញពីទីក្រុងប៉ារីសជាមួយប្រពន្ធបារាំងនិងកូនៗរបស់គាត់មកកាន់ប្រទេសចិនដើម្បីរងចាំឃ្លាំមើលសម្ដេចនរោត្តមសីហនុនិងពិនិត្យរាល់គ្រប់សកម្មភាពនិងកាយវិការរបស់ទ្រង់ក្នុងឱកាសនៃការស្នាក់នៅមួយនៅវៀតណាមខាងជើងសម្ដេចមានករណីកិច្ចតាក់តែងសន្ទរកថាមួយនិងចម្លើយជាលាយលក្ខណ៍អក្សរផ្សេងផ្សេងចំពោះសំណួរទាំងឡាយរបស់អ្នកឆ្លើយឆ្លងសារព័ត៌មានអឺរ៉ុបម្នាក់ប្រចាំនៅទីក្រុងហាណូយដើម្បីត្រួតពិនិត្យពាក្យពេចន៍និងអត្ថន័យផ្សេងផ្សេងនៅក្នុងអត្ថបទនោះលោកជួនមុំបានស្នើសុំពិនិត្យអត្ថបទនិងប្រមូលវាយកចូលក្នុងបន្ទប់របស់គាត់ទាំងអស់ហើយមួយម៉ោងក្រោយមកគាត់បានមកដល់ក្នុងបន្ទប់របស់សម្ដេចភ្លាមភ្លាមដោយមានកាន់អត្ថបទទាំងអស់របស់ទ្រង់នៅក្នុងដៃខណៈពេលដែលសម្ដេចកំពុងតែស្ថិតនៅក្នុងសម្លៀកបំពាក់ងូតទឹកនៅឡើយជួនមុំបានធ្វើការតិទៀនចំណុចខ្លះៗហើយស្នើឲ្យមានការប្រែសម្រួលអត្ថបទដល់អន្លើបន្ទាប់មកចាក់ចេញពីបន្ទប់ទៅបាត់ក្រោយពីទទួលបានការយល់ព្រមអំពីការកែប្រែអត្ថបទឡើងវិញក្រោយពីរឿងនេះបានកើតឡើងទៅសម្ដេចបានស្នើឲ្យសម្ដេចប៉ែននុតចូលមកក្នុងការិយាល័យរបស់ទ្រង់និងបានប្រាប់ថាចាប់ពីពេលនេះទៅលោកមិនយល់ព្រមមិនណាមួយក្រៅតែពីសម្ដេចប៉ែននុតជាអ្នកត្រួតពិនិត្យលើគ្រប់អត្ថបទរបស់ទ្រង់ឡើយពួកជួនមុំនិងពួកផ្សេងទៀតពុំមានសិទ្ធិណាមួយបង្កើតអាណាព្យាបាលភាពនៅលើសីហនុដែលជាប្រមុខរដ្ឋខ្មែរនិងជាប្រធានរណសិរ្សរូបរួមជាតិកម្ពុជាបានទេ។